សូមស្វាគមន៍និងស្ដាប់តម្រុយឆ្នោតយួនប្រចាំថ្ងៃ ដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផង ដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃ តម្រុយឆ្នោតយួននៅថ្ងៃនេះ គឺថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ45 134 78 41សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខ OZ មិនមាន2គ្រាប់គឺអូសខ្ទង់10និង70សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ778គុណ337គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបាន ជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងអានឹងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។